はい、皆さん、こんにちは。今日もよろしくお願いします。今日は一緒にJLPTN5 文字声模擬スキャン言語知識文字声ですねថ្ងៃនេះយើងមកធ្វើការប្រឡងតេស្តមួយជីកយ N5 ជាមួយគ្នានេះកុំឲ្យខាត់ពេលវេលាយូរតោះយើងចាប់ផ្ដើមとこれは何ですか1、2、3 OK 4番ですね兄弟は何ですかតើបងប្អូនបង្កើតគឺម៉ានអ្នក2番ですね2番はい皆さん一緒に選びましょうねឥឡូវយើងជ្រើសរើសមួយគ្នាឬក៏យើងសែនទៅជាមួយគ្នាជ្រើសរើសណាតើលេខបានត្រូវ1 2 3はい1番ですគឺនីស៊ីខាងលិចណាតាកូបាខ្វេណូនីស៊ីនេះអារីម៉ាសចឹងមាននៅសាលារៀនគឺមាននៅខាងលិចនៃឧឈានណាណូហ្នឹងគឺប្រែថានៃはい皆さん1 2 3はいヨガですねយោកាថ្ងៃទី4ណាសូយាឈីហ្វូស្កាមីកាយោកាមួយយោកាថ្ងៃទី8ណាចូលវ៉ាស៊ីកាស៊ូយោកាថ្ងៃនេះគឺខែ4ថ្ងៃទី4ល្អមែនទែនはい皆さんこれは何ですか1 2 3អសូលលើឬក្រោមហើយគឺ start ですគឺខាងក្រោមសឹកឯណូ start នេះនៃកូកាអ៊ីម៉ាសឹអញ្ចឹងមានន័យថាម៉េចគឺមានឆ្មានៅក្រោមតុកអូខេអូខេកូបាំងនេះសឹ1 2 3កាន់ជាអីទៅយើងគិតមកផ្លែតជាមួយគ្នា1 2 3ហើយតាក់កៃនេះសឹតាក់កៃគឺខ្ពស់ណាបើសិនមកយើងយកលេខ1គឺហ៊ីគីទៀបលេខ2នេះបាំងយ៉ាត់ស៊ុយគឺថោកហោស៊ុយគឺស្ដើងឬក៏ស្គមហ្វូយសានវ៉ានេះហងនៃអ៊ីជីបាំងតាក់កៃយ៉ាម៉ានេះសឹចឹងមានន័យថាភ្នំហ្វូយសានណាគឺជាភ្នំដែលខ្ពស់ជាងគេនៅប្រទេសជប៉ុនអូខេរកបាំងですね1 2 3ហើយយ៉ងបាំងですねហាប់ចាក់គឺ n ហាប់ចាក់គឺ n ណាហាប់ចាក់គឺ n ខណហងវ៉ាហាប់ចាក់គឺ n でしたចឹងមានន័យថាសភៅហ្នឹងគឺតម្លៃ800 yen ណាでした7番は1 2 3はい3本です3本ですね買いましたボールペンを3本買いましたបានទិញឯគេបរពេនប៊ិចចំនួន3ដើម次は8番ですね8番はパン1 2 3យកលេខបានទៅអូខេហាំងបឿននេះគឺពាក់កណ្ដាលអក្សរពាក់កណ្ដាលនឹងនេះចឹងយើងថាម៉េចប៉ាំងអូហាំងបឿនមរៃម៉ាស្តាបានទទួលនំប៉័ងពាក់កណ្ដាលអូខេបន្តមកទៀតយើងគិតជាមួយគ្នាសិនគិតមកផ្នែកណាបើសិនមកយើងស្គាល់កាន់ជីយើងនឹងរើសត្រូវហើយចឹងអក្សរនេះអក្សរអី1 2 3ហើយអត្រាស៊ីគឺថ្មីណាខាណាស៊ីលេខ1បាំងគឺទុកព្រួយសានបាំងគឺតណូស៊ីសបាយសឺស៊ីតិចហ្នឹងចឹងអត្រាស៊ីគឺមកកាហូស៊ីចឹងខ្ញុំចង់បានឡានថ្មីណានេះគឺអក្សរអីគេទៅយើងគិតមើលសិន1 2 3ហើយអ៊ឺមីគឺសមុទ្រអ៊ឺមីនេះអូយ៉ូអ៊ឺមីនេះអូយ៉ូហ្គីនេះអ៊ីគីម៉ាទៅហែតាក់សមុទ្រអូខេអ៊ីឈីបាំងគឺអ៊ីមីអត្តន័យហ្នឹងទិសានបាំងគឺខាមីហ្នឹងគឺសក់ឬក៏កតាស់ហ្នឹងចុងបាំងគឺអ៊ីកេបឹងតពាំងហ្នឹងចឹងអត់ត្រូវទេណាចឹងយើអ៊ីឈីបាំងワイサスを買いましたワイサス1 2 3ワイサスមួយណាអូខេ1បាំងនេះワイサスを買いましたបានទិញអាវយឺតអូខេយឺនេះបាំងはね考えましょう何番だらしはい1番です食べました朝ごはんを食べましたបានញ៉ាំបាយពេលព្រឹកអូខេតោះលឿនតិចចាត់10ម៉ោងយឺ3បាំង東មួយណាទៅ1 2 3ហើយ3បាំងនេះស្នេបើសិនបើយើងយកលេខ1បាំងអក្សរមកហ្នឹងបើសិនបើយើងលេខ
นิบังคืออโซลานนั่งประสันบาย่องบังอากาศเทียนยังจังฮีกาสิเนี่ยคือซานบังเดซึไอยืย่องบังเขาเนาะคือมาว่าแฮกคือมันเอ็นแฮกคือมันเอ็นโซน่าโซกันจิแฮกคือมันเอ็นยังกึดติดมือเตอให้อิชินิซันให้อิชิบังเนี่ยสเน่ประสันเนาะเลยใบวิอาจนึงถือได้ปนท้ายวิจีอาโซกัตตะคือระเบียบนึงจังอิชิบังตราสีเดซึเอโตอัสตะโกโกจังกันจิโกโกมวยนะยังเกิดมาเพลทอิชินิซันไอ้นิบังเนี่ยซึโกโกคือนิบังประสันมาอิชิบังอาโซอุสิโกนึงให้เลยบุญก็อุสิโกได้จังให้ซานบังคือโกเซนเบปรัดนึงจังแต่หมกเทียดเซนเซโนฮานาซิโอกิกิมัสจังโซนาโซสดับเกิดเมื่อเตออิชินิซานให้คือนิบังในซึกิกิมัสตะบานสดับนะเซนเซโนฮานาซิโอกิกิมัสตะบานสดับกรูนิจิยโอเคไมนิชิซันจิกังเมนโตซิมัสเราทั้งให้เรียนใบเมาอโซอันจิมุนะใบเมานะจิกังระยะเปนะระยะเปจังเลยมาเตอไออิชิบังเนี่ยซึภาษามาเยอะเลยปุยอโซแต่จินั่งจังอโซไอดักนี่จนล็อกนี่มันจิกังเนี่ยจังอิชิบังเนี่ยซึเอโตตะดับผมไปอิชินิซันอเมกะฟุตเตอิมาเมกำปงเพลียงอโซนะอเมไอนิบังเนี่ยซึอเมเนี่ยอเมเมกำปงเพลียงอเมไอยืกชื่อบังไม่บังเทเรบีโอให้จะมีมาสตาโนโตราจิโอนิวส์ไอ้นันบังตราสีที่นิซานไอ้ซานบังเดสึนิวส์เนี่ยนิวส์โอมีมาสึว่าใครมาสตาไม่บังเทเรบีโนนิวส์โอมีมาสโตสกิว่าไอ้แต่บิมาชนเนี่ยToshukan no Hong O. Painan bang terasi ichi ni san. Hai kaemashita. Toshukan no Hong O kaemashita ban song sập hơi tới. Bon là lại về nhé nè. Eto Suzuki san wa akaiboshi o. Hai akaiboshi o. Ai ichi bang kaburimashita. Kaburimashita pẹt mũ nè. Khi tệ vẹt ái nâng hay tệ cho hay về descara chika ikanai de kasai okay ichi ni san hay abunai descara chika he ikanai de kasai desara vi krutna kom tới chật ấy và sau này nị bang y tay desara vi chư nâng desara vi thông desara vi ngày những ở đây thế này hay Ichinichi san gohang o thema chẳng Ichinichi san gohang san en lùi chén đáy krướng cái đón bắn giúp chẳng Tadashinowa san bằng đệ sự Ichinichi san cái gohang o tabemas chẳng không một ngày cứ nhằm bái chấm nuốn bày đòn ok dư dòng bắn gạt bật một ô mồi chạm mặt nôm mị tự trị ni một sự bằng được cháu thì chẳng nan bắn ý chí ni san hay san bằng ni một sự ấy ván đấy ni một sự gạt tốt tế một ô mồi để sự ấy ván bật phía ngón này ok sự kỳ vạ dư gộ bằng kono camera wa watashi o nan bang tarashi kan ai tarashi no wa totte kudasai watashi no camera de wa kono camera de watashi o totte kudasai chẳng camera de so mấy cái thọt như thế nào ski wa ni roku bang saka cho shimasu senshu renshu koto nan bang tarashi ichi ni san hay renshu ですね saka no renshu o shimasu คือบักอัดอนุวัตบัดทวัดไอ้สกีว่าที่สแตนว่าคือซื้อยะโนเดสึ
mà e thổ nari u e sta nan bang trasi ichi ni san ai thổ nari desu ne khi sật tên wa cứ sư ya no thổ nari desu chẳng mình đang hàng cà phê cứ nơi chụp hàng bài trường ok ấy Tanaka san wa de tabete iba lúc Tanaka cầm bóng nhám prai kê pra slapria rồi có xòm rồi có chồng cả ok có tài wa phục cử desu hay dashi desu ne siki waはいおなんちの意味ですね大体おなんちはい先週風邪ひました先週だルテンテンでもう大丈夫ですもう大丈夫です風邪をひいてすっとねまあขอบาดเกิดวิเดย์คาเซลฮิเตกาโกะยาซึนเดะได้สับภาษาอัตตสลาออดพรคาเซฮิกิมาสตะมาดะโจกุอาริมาเซนตอนเจเตคาเซฮิกิมาสตะอิมะเกนกิเดะ皆さん何番正しい ?1、2、3、4番かなはい、4番です。はい、次ですね。この仕事は、この仕事は時間がかかります。การងារนั้นคือจะないระยะเปนะการងារคือจะないระยะเปこの時間がかかります。การងារคือจะないระยะเปこの仕事はすぐできます。เพลียมអាចខុសបាត់នេះこの仕事はすぐにできませんភ្លាមអត់អាចបានទេត្រូវចំណាយពេលហើយនេះbằngតំណងដែរទុកសិន skip សិនこの仕事は大変簡単ដែរ大変簡単ការងារនេះពិបាកស្រួលមិនこの仕事はとてもつまらないការងារពិតជាគួរឲ្យធុញមែនស្មុគស្មាញណាណានbằngតាស៊ីនេះbằngកាណាហើយសិគិនេះbằngដែរសឹចឹងមានថាការងារគឺវាត្រូវចំណាយពេលវេលាណាធ្វើអីក៏ដោយក៏ត្រូវការពេលវេលាដែរមិនតែការងារទេការរៀនសូត្រក៏អញ្ចឹងដែរអូខេសិគិは10名道で鈴木さんに会いましたចឹង10名នេះពេលល្ងាចណា道で鈴木さんに会いましたបានជួបចឹងអូតតយ夜道で鈴木さんに会いましたអូតតយの朝道さんに会いました昨日の夜道で杉さんに会いました昨日の朝道で杉さんに会いましたអូខេបន្ទាប់ពីអានប្រយោគហើយយើងយកលេខម៉ានគិតមើលសិន1 2 3ហើយសានbằngですね昨日夜道で杉さんに会いましたចឹងមានន័យថាយប់កាលពីម្សិលនៅតាមផ្លូវបានជួបលោកស៊ូស៊ូគីអូខេចឹងអានឹងគឺពេលល្ងាចពេលយប់នឹងឯងអូខេតន់ចឹងយើងគិតទៅណាជឿ3នឹងប្រែន2ពេលល្ងាចឬពេលយប់អូខេបន្តមកទៀតគឺអូខេ田中さんは歌が上手ではありませんលោក田中នឹងតកតងចម្រៀងគាត់អត់ប្រកែទេអញ្ចឹងយើងគិតថាគាត់អត់ប្រកែច្រៀងមានន័យថាម៉េចគាត់ខ្សោយនឹងហើយអញ្ចឹងយើងអានទាំងអស់គ្នា田中さんは歌が嫌いですលោក田中គឺអត់ចិត្តចម្រៀងទេ田中さんは田中さんねដាក់តាន់ខុសបាត់田中さんは歌が好きចូលចិត្តចម្រៀងពេលតែគាត់អត់ចូលចិត្តហើយលេខ2ខុសបាត់田中さんは歌が上手ではありませんគាត់អត់ចូលចម្រៀងទេ田中さんは歌が下手ខ្សោយមួយណាយ៉ងbằngです田中さんは歌が下手គាត់ខ្សោយណាគេដាក់ថាម៉េច田中さんは歌が上手ではありませんではありませんវាស្មើនឹងจะありませんណាអញ្ចឹងយ៉ងbằngបន្តមកទៀតគឺខណូស៊ឺបងវ៉ាគីតាណៃស៊ឺបងគឺខោជើងវែងនេះគឺគីតាណៃគឺកហ្វក់កខិចណាខណូស៊ឺបងវ៉ាគីរេដេវ៉ាអារីម៉ាសេអញ្ចឹងមានន័យថាខោហ្នឹងគឺវាអត់ស្អាតកខិចអញ្ចឹងតំណងដែលប្រហែលជាត្រូវយ៉ាងតែយើង skip សិនយើងទៅមើលលេខ2លេខ3លេខ4បន្តទៀតខណូស៊ឺបងវ៉ាចូលប៊ឺដេវ៉ាអារីម៉ាសេអញ្ចឹងខោហ្នឹងគឺវាអត់រឹងមាំទេគេអត់និយាយរឹងមាំផងគេនិយាយកខិចតែអញ្ចឹងនេះបានខុសបាត់ក៏នៅសបងវ៉ាហ្វូរុយដែរខោហ្នឹងគឺចាស់គេអត់និយាយចាស់ផងគេនិយាយកខិចតាអញ្ចឹងសានបាំងក៏ខុសដែរក៏នៅសបងវ៉ាមីជីកៃដែរខោហ្នឹងគឺខ្លីអញ្ចឹងគេអត់និយាយខ្លីគេនិយាយកខិចតាអញ្ចឹងប្រហែលជាអ៊ីឈីបាំងត្រាស៊ីហើយអញ្ចឹងយើងទៅមើលចម្លើយជាមួយគ្នាអ៊ីឈីនីសានអ៊ីឈីបាំងនេះស្នេះអញ្ចឹងតបមកទៀតអញ្ចឹងយើងសល់ម៉ោងប្រហែលជា15នាទីដែរអញ្ចឹងយើងទៅមើលឈ្មោះហើយយើងផ្ទៀងផ្ទាត់មួយទៀតណាយើងធ្វើជាមួយគ្នាដោយសារតែធ្វើលឿនអញ្ចឹងការប្រឡងមកជាក្រោយយើងគឺ
រយៈពេលតែ20នាទីអញ្ចឹងមានន័យថាការធ្វើលបឿនគឺលឿនមែនទែនតែ14នាទីឬថា15នាទីគឺយើងចប់អញ្ចឹងយើងសល់ពេល5នាទីនៅពេលដែលយើងវឹកហាត់វាជាប្រចាំទៅពេលវេលាយើងគឺលឿនដូច្នេះសល់5នាទីយើងកុំទុកពេលវេលាចោលយើងទៅកាត់កានិនគឺបញ្ជាក់ម្ដងទៀតណាហើយនេះគឺជាការធ្វើជាមួយគ្នាគឺខ្ញុំធ្វើរៀងលឿនដើម្បីគ្រប់គ្រងពេលវេលាឲ្យបានដូច្នេះយើងកុំភ្លេចយកវីដេអូនេះទៅវឹកហាត់ធ្វើខ្លួនឯងឲ្យមើលឲ្យបាន2-3 ដងដើម្បីជាការងាយស្រួលអញ្ចឹងវីដេអូនេះចប់ប៉ុណ្ណឹង Oscar Samades